សួស្តីអ្នកគ្នាថ្ងៃនេះហើយខ្ញុំមក review ពីបឹងកសែងដោយសារអីខ្ញុំខានមកលេងយូរហើយបងប្អូននិយាយទៅគិតចាប់ពីប្រឡងបាក់ដប់ហើយគឺអត់សូវបានទៅហើយនឹងមួយយើងធ្វើការធ្វើអីតិចតួចអញ្ចឹងណាតែល្ងាចនេះខ្ញុំបានមកលេងតោះយើងមកមើលសម្រស់បឹងកសែងទាំងអស់គ្នាបងប្អូនអើយគឺថាមានបងប្អូនយើងមកលេងច្រើនណាស់ណាពីមុនគឺអត់សូវបែបហ្នឹងទេដោយសារអត់ទាន់មានការអភិវឌ្ឍណាតែឥឡូវគឺថាបឹងកសែងយើងស្អាតខ្លាំងខ្លាំងហ្មងខាងក្រោមមកឯងហ្នឹងទៅមកចាកន្លែងនេះសូមមកចំតាទៀតណាអូកំងកំងថតរូបនោះជួយណាម៉ៃ ណាបងអនឡាញផ្ញើចាយសិនណា នេះបងប្អូនខ្ញុំចង់សុំគេដូរនេះអបអរពិធីបុណ្យភ្ជុំបិណ្ឌណាទៅជាអបអរកុលានៅ single បានអត់ឥឡូវនេះយើងទៅមើលកន្លែងក្មេងលេងទាំងអស់គ្នាអូនោះបងប្អូនខ្ញុំដូចជាមានអារម្មណ៍ថាកន្លែងនោះមានដំរីអីបងអ្នកថតតែឥឡូវដំរីលេចបាត់អីកូនដំរីអ្នកទាំងអស់គ្នា